ឆ្នាំប្រពៃណីហើយណាកូនកូនណានាំប្អូននេះចំផ្ទះសំបែងនិងទុកដាក់ខោអាវឲ្យបានស្អាតបាតអាងយើងណាចេញទៅលេងលោកតាលោកយាយឯងនៅឯស្រុកនិងជួបជុំជាមួយពូមីងចរូនពួកឯងផងណាកូន បាទពុកតែកូនហ្នឹងដូចជាមិនចង់ទៅសោះកូនចង់នៅផ្ទះវិញព្រោះថានៅឯស្រុកវាស្អុះក៏ស្អុះក្តៅក៏ក្តៅមូខាំហ្នឹងស្ទើរតែពេញខ្លួនណាមួយពិបាកប្រើប្រាស់អ៊ីនធឺណិតខ្លាំងណាស់ពុក ហើយសីហាកូនចូលឆ្នាំប្រពៃណីណាមួយឆ្នាំមានតែម្ដងទេកូនបើកូនមិនទៅតើកូនមានពេលឯណាទៅលេងលោកតាលោកយាយទៅបើឥឡូវនេះរកតែពេលទំនេរមិនបានផងពុកណាក៏រវល់ម៉ែឯងណាក៏រវល់ហើយឯងនឹងប្អូនឯងនេះរវល់ជាប់រៀនទៀតទៅទៅកូនទៅជួបជុំជាមួយពូមីងចរូនពួកឯងផង ចឹងកូនចឹងទៅពុកកូននោះក៏នឹកយាយតាដែរចាំកូនប្រាប់ភួងឲ្យរៀបចំខ្លួន អឺល្អហើយកូនហើយឯងណានាំប្អូនរៀបចំកៅអៅទុកទៅវត្តផងកុំឲ្យខ្វះមុខខ្វះក្រោយណា បាទពុកអាឡូហ្នឹងហើយគ្នាអត់បានទៅទេគ្នាជាប់ទៅស្រុកជាមួយគ្រួសារគ្នាបានហើយអញ្ចឹងហើយ អើយថ្ងៃនេះក្តៅក្តៅមែននេះក្តៅក្តៅយកតែមែនតែនហ្មងហ่ะអើយអេណែម៉ែវាម៉ែវាឯងណាកំពុងធ្វើអីគេហ្នឹងហ៎ អូនៅកំពង់ជួស្លឹកចេកຕົកវិញសមហ្នឹងណាតាវា អូហឹមនិយាយអញ្ចឹងហ៎នេះអូមុខម៉ែឯងណាថ្ងៃនេះស្អាតខុសពីរាល់ដងនេះ អីតានេះវិញស្អាតអីទេមុខជ្រួញសក់ស្កូវចាចាអស់ហើយនៅលេងអញ្ចឹងទៀតអត់ចេះខ្មាស់ឃើញធ្វើចិត្តផ្ទះទេ អើយយាយវាបើយាយវាឯងស្អាតមែនណាឲ្យយាយមិនចោ ហឹមមានណា នេះអឺយាយអញ្ចឹងណាយាយវាឯងណាមិញហ្នឹងណាមុខសងំស្ងាត់មែនចិត្តដល់ថ្ងៃបុណ្យទានអីហើយមើលអញយើមតិចមើលយាយវា អើយស្មុកស្មាញរឿងកូនហ្នឹងអាឯងចិត្តចូលឆ្នាំចូលអីហើយដល់ជាគ្មានឃើញវាមកលេងយើងសោះ ហឹមយាយវាកូនចៅណាវាធំធំអស់ហើយតែពេលទំនេរវាការងារវាឆ្លៀតមកលេងយាយយាយយាយវាកុំអារម្មណ៍ច្រើនពេកមើល អូចង់ក៏ចង់ទៅ អឺយាយអញ្ចឹងយាយវាឯងណារៀបចំបាយទឹកហើយនៅក្រែងលោថ្ងៃហ្នឹងកូនកូនវាមកអត់មានអីហូប អូបាយទឹកឯងរៀបចំហើយតាំងពីព្រឹកព្រលឹមមកម្លេះហ៎ អូល្អហើយអញ្ចឹងយាយវាហឹម ពុកម៉ែកូនមកដល់ហើយ អូម៉ែវាកូនយើងមកដល់ហើយតានេះ អឺមកហើយមកហើយអូនេះនេះកូនហងតាអូតៃហានឹងពួងក៏មកដែរ យាយជំរាបសួរ មើលយាយខានឃើញយូរឥឡូវដូចជាធំធំដល់ហើយនេះបោះចាមកនំនេះអង្គុយសិនមក អឺថ្ងៃហ្នឹងណាចាំត្រាវាថាវាមកដែរថ្ងៃទី1ហ្នឹងហ៎ អូថ្ងៃហ្នឹងចន្ទ្រាមកដែរពុក អឺហ្នឹងហើយវាចង់ជួយម៉ែឯងណារៀបចំវិញសង អូ អឺនិយាយអញ្ចឹងឥឡូវកូនកូនមិនហី បាទពុកកូនចៅខ្ញុំណាសុខសប្បាយទេពុក អឺ ចាំបង ល្អហើយអញ្ចឹងអឺ ពុកម៉ែកូនមកដល់ហើយ អូមកដល់លេខតានេះចូលមកកូនកូន ម៉ែ ម៉ែជំរាបសួរ ជំរាបសួរពូមីងតាយាយ លើកដៃថ្វាយព្រះកូនចៅអឺម៉ែវាកូនចៅយើងណាមកដល់អស់ហើយម៉ែវាឯងណានាំគ្នាទៅរៀបចំបាយទឹកនៅឯក្រោយផ្ទះទៅអញ្ចឹង អូចាតើវាមកចៅចាមកយាយរៀបចំបាយទឹកនំលេងអីនៅខាងក្នុងមកអស់ហើយ អឺចន្ទ្រាជួយរៀបចំបាយទឹកម៉ែឯងហើយយកចៅតែបុកទៅក្រោយផងអញ្ចឹង ចាពុក អឺល្អហើយ ចាំខ្ញុំទៅជួយម៉ែ អឺហ្នឹងហើយអឺអូធំធំដែរនេះអឺគួងឥឡូវការងារមិនដែរ អូបាទពុកការងារកូនឥឡូវណាដូចជាភាសាជាងមុនហើយកាយកូនណាទៅតែតឡើងព្រឹកហើយកូននេះពុកមើលណា អូ នេះពុក iPhone 17 Pro Max ពុកកូនទៅតែទិញនេះអានេះណាពីទេហាទិញដាច់នេះពុក អូយល្អណាស់កូនខំប្រឹងធ្វើការងារណាអញ្ចឹងហើយចុះឥឡូវមង្គលការងារមិនដែរ ហើយពុកអើយមួយថ្ងៃមួយថ្ងៃដើរតែខ្ចីលុយគេទៅពីទៅពីសូម្បីតែលុយថ្លៃបងសាលាកូនណាកូនមិនមាន អើយមង្គលកូនការងារវាតែងតែលំបាកចឹងហើយមានចុះមានឡើងអ្វីដែលសំខាន់គឺកូនរកស៊ីសុចរិត បាទពុក និយាយអញ្ចឹងណាពុកជួយម៉ែឯងរៀបចំបាយទឹកនៅក្រោមផ្ទះសិនហើយពីរនេះឯងហ្នឹងណានិយាយគ្នាលេងសិនទៅ បាទពុក បាទពុក អឺហ្នឹងហើយ អូបងផលនិយាយអញ្ចឹងមិនក៏ពុកមានវត្ថុបុរាណច្រើនម្ល៉េះបងពីមុនណាខ្ញុំណាតែចាប់អារម្មណ៍សោះធ្លាប់តែឃើញពុកមានវត្ថុបុរាណតិចតួចដាក់តាំងផ្ទះហ៎បង អូគឺអញ្ចាស់ទេវត្ថុទាំងអស់ហ្នឹងណាពុកគាត់សល់ពីមុនមកព្រោះដូនតាបានផ្ដាំដល់កូនចៅចំនួនក្រោយឲ្យជួយថែរក្សាហើយពុកជាអ្នកបន្តវេនគាត់ប្រុងបានស្រកមន្ទីរនៅអាទីរុងខេត្តទេវត្ថុទាំងអស់ហ្នឹងណាពុកយកចុះលើផ្ទះមកមានតាំងពីគ្រឿងអលង្ការឧបករណ៍តន្ត្រីសម័យមុនក្មេងៗឥឡូវវាមិនស្គាល់ទេសូម្បីតែបងនេះក៏មិនស្គាល់ផង អូចឹងទេអីបងអឺណែខ្ញុំស្គាល់អ្នកជំនួញបរទេសម្នាក់គាត់ណាចូលចិត្តទិញវត្ថុបុរាណហើយក៏ព្រមឲ្យតម្លៃខ្ពស់ទៀតផងចុះបងអត់យ៉ាងមិនដែរយើងអាចចាយប្រាក់គ្នាពាក់កណ្ដាលអីបង មង្គលតែបងណាដាច់ខាតមិនលក់គេដូនតារបស់ពុកឡើយ អើយបងអយសាក់គិតមើលពុកគាត់ចាស់ហើយរបស់គាត់ហ្នឹងក៏ចាស់ទៀតហើយយើងទុកធ្វើអីវត្ថុទ្រព្យរបស់ពុកណាមិនមែនត្រឹមតែ10000 20000ទេបងប្រសិនបើលក់យ៉ាងហោចណាស់ក៏ដល់រាប់លានទៀត ឈប់មង្គលឯងឈប់រឿងអឺឈប់មង្គលឯងឈប់និយាយរឿងហ្នឹងជាមួយបងបងណាមិនចង់លឺឯងនិយាយរឿងហ្នឹងទៀតទេហើយបងក៏មិនគាំទ្រទង្វើឯងដែរ អូបងឯងនិយាយអញ្ចឹងបងឯងចង់បានទ្រព្យសម្បត្តិរបស់ពុកតាឯងមែន មង្គលនេះឯងដឹងតែខ្លួនឯងនិយាយអីទេ ខ្ញុំដឹងបងក៏ដឹងថាខ្ញុំនេះកំពុងតែត្រូវការប្រាក់មួយថ្ងៃមួយថ្ងៃធ្វើការផងរកស៊ីផងគ្មានទាំងមានលុយគ្រប់សម្រាប់បង់ថ្លៃសាលាកូនផងនេះបងឯងសាក់គិតមើលសូម្បីតែញាតចិត្តពួកគេមិនគិតញាតឆ្ងាយពួកគេមើងងាយលក់បានប្រាក់កាក់រាល់ថ្ងៃនេះគាត់ដើម្បីគ្រួសារ តែនេះហាវាខុសខ្លាំងរស់ស្រួលមិនចង់ឯងចង់ដេកគុកចាប់ប្រពន្ធកូនឯងឬសម្បត្តិវប្បធម៌គេមរតកដូនតាពុកខិតខំរក្សាតជំនាន់មកនេះឯងចង់ក្បត់ជានឹងគ្រួសារ ក្រពះស្រែកឃ្លានមួយថ្ងៃមួយថ្ងៃគ្មានតម្រកបានគ្រប់ផងបានព្រឹកអត់ថ្ងៃបានថ្ងៃអត់យប់បានលុយមកក៏ទុកតែដោះស្រាយបញ្ហាលុយវាគឺជាវត្ថុដ៏ស័ក្តិសិទ្ធិដែលមនុស្សគ្រប់រូបប្រាថ្នាចង់បាន លុយជាវត្ថុដ៏ស័ក្តិសិទ្ធិហើយលុយជាអ្នកកិត្តស្រាយបញ្ហាលុយជាអ្នកផ្ដល់នូវបញ្ញាហើយលុយជាលតាឲ្យវិញ្ញាណលុយជាកំពត់មានមុខមុតហើយលុយជាអាវុធជាប្រឡាក់លុយជាឧបករណ៍យកធ្វើធ្នាក់ហើយលុយជាអន្ទាក់ទាញជីវិតលុយជាទឹកឃ្មុំដ៏ផ្អែមឆ្ងាញ់ហើយលុយជាសម្លាញ់ដ៏ជិតស្និទ្ធ លុយជាតន្ត្រីថ្នាក់ថ្នមចិត្តហើយលុយជាខ្សែរត់របស់ព្រានក៏ព្រោះតែលុយប៉ុណ្ណឹងឯងចង់លក់របស់ពុកមែនទេបើថាឯងលំបាកយ៉ាងណាឯងអាចមករកបងបានតែបងហាមបងហាមមកដល់ឯងលក់វត្ថុទាំងនេះហើយបងណាក៏មិនចង់ឲ្យពុកគាត់ដឹងឮថាគាត់មានកូនភាសាចិត្តប្រៃចង់លក់សំបីតែរបស់ជាតិ ហើយ អើយ អាឡូជំរាបសួរលោកតកែលោកតកែមានត្រូវការវត្ថុបុរាណដែរអត់ដោយសារតែខ្ញុំណាមានវត្ថុបុរាណជាច្រើនមានតាំងពីគ្រឿងអលង្ការរូបចម្លាក់ប្រាសាទចាស់ចាស់ហើយព្រមទាំងមានឧបករណ៍តន្ត្រីភ្លេងខ្មែរទៀតផងចុះលោកតកែគិតយ៉ាងម៉េចដែរ តាខ្ញុំច្រើនណាស់តែត្រូវមនុស្សខ្លះដាក់បំផ្លាញ ចុំសំឡេងស្អីគេហ្នឹងវិញ បងទេគេស្ញប់ស្ញែងតើជាខ្ញុំនឹងខ្លាចទៅជាយ៉ាងណាឧបធម៌តិចទីជាបំណែកអរិយធម៌បែកបាក់ សំឡេងពីណាហ្នឹងវិញ ជាបំណែក អូ ចិត្តអ្នកសាងពីវ័យឈាមខ្មែរហូរច្រើនណាស់តែមនុស្សម្នាក់មិនចេះឈឺចាប់ ទេ ឈាមស្រស់ ទេ សិលាដល់រឿងតែត្រូវបំផ្លាញអស់ឥឡូវអ្នកចង់ក្បត់ជាតិទៀត អត់ទេខ្ញុំខ្ញុំអត់ដឹងទេ បងនេះបងកើតអីនោះបងមិនក៏បងភ័យស្លន់ស្លោចឹង បងបងអត់អីទេអូនបងបងអត់អីទេអូន អញណាបងដូចជាលឺសំឡេងអីល្វើយល្វើយហ៎ អូចឹងទេអីនៅផ្ទះពុកមានវត្ថុបុរាណច្រើនហើយវត្ថុខ្លះក៏មានអ្នកកាន់បងកុំគិតកុំបារម្ភច្រើនពេកអីតោះកុំឲ្យពុកម៉ែចាំបាយ សុខបានសុខបានមួយសុខបានមួយ យាយថ្ងៃនេះខ្ញុំដូចជាសប្បាយចិត្តដល់ហើយបានទៅលេងវត្ត ចឹងចង់យាយធ្វើសក់ឲ្យណា យាយខ្ញុំដូចជាចង់ទៅរំធំបាសវត្តដល់ហើយ ហមសំបាយទេចៅលបែមជាប្រៃមកកណោព្រមលេង យាយខ្ញុំចង់លេងទេព្រាត់ យាយយាយខ្ញុំចង់លេងបងអង្គុញ តាមទៅដល់វត្តចាំលេងហ្នឹងឆ្នាំនេះមើលទៅមនុស្សទៅលេងវត្តច្រើនណា អើយ បងកើតអីនោះបង អូអត់អីទេរឿងបញ្ហាការងារតិចតួចហ្នឹងណា មកមកធ្វើសក់ខ្ញុំត យាយខ្ញុំដូចជាមានអារម្មណ៍ថាព្រឺល្ងាព្រឺល្ងាអត់សូវស្រួលក្នុងខ្លួនមែនយាយ ចៅចែកឲ្យខ្លួនមែន ខ្ញុំ ស្មៃ ដូចជាល្ងិតមុខតល្ងិតមុខតមិនទេ គាត់ធ្វើទៅ ចៅ ទៅស្មៃ ចៅចៅ ស្មៃនេះកូនកើតអី ម៉ែ ម៉ាក់ស្មៃអត់អី ម៉ែមានវប្បធម៌ដល់ រលត់ជាតិរលាយវប្បធម៌ព្រះធ្លាជាតិអាប់ឈ្មោះវប្បធម៌គង់វង្សអើយជាតិកៅញោះវប្បធម៌ជាតិរស់អើយជាតិសុខសាន្ត បាត់ ដាំសូមផ្ដាំអស់ខេមរា កូនខ្ញុំកើតអីបង ជួយពិចារណាគ្រប់គ្រប់ប្រាណខ្ញុំពោថ្លាថ្លែងអើយចៃពុំស្មានពោពាក្យបិទមានអើយក្នុងតម្រាបិទថ្ងៃស្រមៃស្នាដៃចាស់ បាយវា ពពាក់ប្រឹងណាស់ជួនជាតិខេមរាប្រាសាទស្កំស្កៃអើយថ្លៃអស្ចារ្យរចនាប្រណិតអើយត្បិតស្នេហ៍ជាតិកូនចៅតទៅជន់ក្រោយអើយគឺអ្នកនេះហើយចាំកុំឃ្លាតជាម្ចាស់វាសនាអើយប្រទេសជាតិជាតិរស់ព្រោះអ្នកអើយអ្នកការពារ កូន អ្នកហ៊ានណាស់ហ៊ានសុកដីលួចរបស់ជាតិអ្នកហ៊ានបំផ្លាញវប្បធម៌លក់គេដូនតាទៅបរទេសនេះណែមានឈាមជាខ្មែរដែរទេ តើអើយតើមករឿងកាឡើងតើ មីមីផលមង្គលមានរឿងអីកើតឡើងហ្នឹងបានទៅជាអញ្ចឹង ពុកពុកនិយាយអញ្ចឹងចង់បានអីថាម៉េចបង អូឯងណាកុំធ្វើមិនដឹងអាផលណាវាដឹងរឿងច្បាស់ណាស់តែវាមិនព្រមប្រាប់អញ ពុកបាញ់ធ្វើអីបាញ់ប្រាប់ពុកទៅកូនយើងកើតអី នេះស្មីត្រូវព្រលឹងដូនតាចូលហើយណាមង្គលឯងនាំរឿងដាក់ខ្លួនហើយណាផលឯងប្រាប់ពុកមើលអាមង្គលណាវាធ្វើអីបានត្រូវព្រលឹងដូនតាខឹងចូលចៅអញ្ចឹង ទេទេ អូពុកគឺគឺមង្គលណាវាចង់លក់វត្ថុបុរាណទៅឲ្យពួកបរទេសពុក ពុកទេ អូមង្គលនេះឯងនាំរឿងដាក់ខ្លួនហើយណា ពុកពុកឲ្យកូនសុំទោសពុកពុកជួយកូនផងពុក រឿងនេះហ៎វាគឺលើឯងហើយណាមង្គល ខ្ញុំសុំកុំធ្វើបាបកូនខ្ញុំអីកុំធ្វើបាបកូនខ្ញុំអីអ្វីក៏ខ្ញុំព្រមធ្វើដែរខ្ញុំជប់ហើយ ជារបស់ខ្មែរដោយស្នាដៃស្នាដៃចាស់ថ្មីប្រមូលផ្ដុំមានទាំងអក្សរសាស្ត្រការអប់រំរបាំទុនភ្លុនលវៀនលវនក្រៃពពាក់នាំមកប្រពៃណីបង្កើនតម្លៃថ្លៃពូជពងអន់អាប់សន្តាននាំលិចលង់រក្សាឲ្យគង់ដោយផ្ចិតផ្ចង់តបញ្ជាក់ច្បាស់ភាពផូរផង់យើងត្រូវខិតខំថារក្សាតម្លៃខ្មែរមានវប្បធម៌ដ៏បវរល្បីល្បាញខ្ទៀងខ្ទពេញលោកា កតស័ព្ទរន្ទឺឬសពសាក៏ល្បត់កាមេរ៉ាសាសប្រពៃដុំផ្ដួបរួមរាប់ជាតិតែមួយត្រូវខំលើកស្ទួយជួយលោកលៃរួមគ្នាជួយជាតិគ្មានពួតដៃចាស់ឲ្យតម្លៃគ្នាទៅមក ពុក តម្លៃវប្បធម៌ល្អរន្ទឺ ឯងណារងនឹងដាក់ខ្លួនណា កតស័ព្ទលន់លឺសកលលោក កូនសុំ គ្រប់ជាតិគ្រប់សាសន៍ច្បាស់រាប់រកទៅវិញទៅមករកសាមគ្គីខ្មែរមានវប្បធម៌ដ៏ផូរផង់ត្រចះត្រចង់គ្រប់ទិសទីជាតិខ្មែរតែមួយជួយសម្ភីត្រត្រង់សាមគ្គីស្ទួយវប្បធម៌ ស្បៃស្បៃ ចៅចៅ ស្បៃស្បៃស្បៃ លោះស្មីទៅពេទ្យលោះស្មីទៅពេទ្យមង្គល យកគាត់ទៅពេទ្យ ស្បៃ អាមង្គលអរេឯងឃើញទេឯងឃើញទេថាទង្វើឯងនេះបាននាំទុកដាក់ឯងឃើញទេថាទង្វើទាំងនេះបាននាំទុកយ៉ាងណាដាក់កូនឯងឥឡូវបងឲ្យឯងពេលបងឲ្យឯងគិតពេលដែលឯងគិតឃើញកំហុសណាស្អែកឯងមកសុំទោសពុកជាមួយបងបងទៅមើលក្មួយសិនហើយ ស្បៃស្បៃ អើយអើយនិយាយវាអឺមិនអីទេអីចឹងណាលោកចិត្តចិត្តដល់ម៉ោងទៅវត្តទៅវាយនេះ អូខ្ញុំពិតជារំភើបណាស់ដែលបានទៅវត្តទៅវាមួយចៅចៅយើងហើយកូនយើងឆ្នាំនេះហ៎ អឺហ្នឹងហើយនិយាយវាខ្ញុំក៏ចឹងដែរពួកហ្នឹងអាការធ្វើបាយទឹកហើយនេះគ្រូដល់ហ៎អូដល់ហ្មងនេះអឺ ច្រើនមុខដល់ហើយនេះអឺ ចឹងណាពុកម៉ែសម្ភារៈប្រើប្រាស់ទាំងនេះណាពួកកូនជូនពុកម៉ែសម្រាប់ប្រើប្រាស់ផ្ទាល់ខ្លួន អូល្អណាស់កូនអើយពុកម៉ែពិតជាសប្បាយចិត្តណាស់ដែលបានកូនចៅទាំងអស់គ្នានេះជូនរបស់របរអញ្ចឹងណា ចំណែកឯម្ហូបនៅក្នុងស្រះនេះវិញណាពួកកូនជូនពុកម៉ែសម្រាប់យកទៅវត្តប្រគេនលោក អូល្អណាស់កូនអើយអរគុណអរគុណអឺពុកម៉ែសប្បាយចិត្តណាស់ពុកសូមជូនពរឲ្យកូនកូនទាំងអស់គ្នានេះរកស៊ីមានបានត្រជាក់ត្រជុំហើយទៅណាមុខណាឲ្យមានសេចក្តីសុខសេចក្តីចម្រើនណា អឺហើយចឹងយាយជូនពរឲ្យកូនចៅទាំងអស់គ្នាទៅណាមកណាជួបតែសេចក្តីសុខអឺរកស៊ីមានបានហើយជោគជ័យក្នុងជីវិតណា សាធុសាធុសាធុ ល្អហើយ ពុកឲ្យកូនសុំទោសដែលកូនមានបំណងអាក្រក់ចង់លួចទ្រព្យសម្បត្តិរបស់ពុក អូមិនអីទេកូនពុកណាមិនខឹងកូនទេឲ្យតែកូនចេះដឹងខុសពុកមិនប្រកាន់ទេណាកូន អត់ពុកកូនសន្យាថាកូននឹងលែងធ្វើទង្វើបែបនេះទៀតហើយ អឺទៅទៅមិនអីទេពុកណាមិនប្រកាន់កូនទេណាឲ្យតែកូនចេះកែប្រែខ្លួនពុកមិនខឹងកូនទេអឺនិយាយអញ្ចឹងណាដូចជាចិត្តដល់មកដាក់ចង្ហាន់លោកហើយមកនាំគ្នារៀបចំទៅវត្តទៅវាងអស់គ្នាមកមក បាទពុក ចាសុំសំលេងអបអរសាទរឲ្យខ្លាំងខ្លាំងចា បាទ ចង្ហាន់ចាប្រកេនព្រះរស់មានតាំង10 11មកដែរ បាទបាទមិនធម្មតាបែបព្រះរស់